បាទប្រិយមិត្តជាទីគោរពរាប់អានពេលនេះកំពុងតែផ្ទុះមែនទែនបាទតកតងជាមួយនឹងគ្រូវិទ្យាល័យទួលទំពុងរងការចោទប្រកាន់ថាឲ្យសិស្សជួយចេញបងថ្លៃភ្លើងម្នាក់ម្នាក់ 2 ម៉ឺនរៀលបើមិនបងទេនាំគ្នាទៅរៀនក្រោមដើមឈើទៅបាទប្រិយមិត្តលោកអ្នកអ្នកស្ដាប់ជាទីគោរពរាប់អានយល់ឃើញក៏ដូចជាមានមតិបែបណាដែរ សូមចូលរួមសារនិងចែករំលែកព័ត៌មាននេះឲ្យបានទូលំទូលាយផងបាទដើម្បីជ្រាបទៅដល់អាណាព្យាបាលសិស្សគ្រប់គ្រប់គ្នារាជធានីភ្នំពេញកូនសិស្សដែលកំពុងរៀននៅវិទ្យាល័យទួលទំពុងវេលល្ងាចពេលចេញពីរៀនត្រឡប់មកផ្ទះវិញនាំគ្នារអ៊ូរទាំទាំងនាំគ្នារអ៊ូរទាំឪពុកម្ដាយប្រាប់ថាត្រូវគ្រូបង្ខំទារលុយម្នាក់ម្នាក់ចំនួន 2 ម៉ឺនរៀលឲ្យជួយចេញថ្លៃភ្លើងថ្លៃទឹករបស់សាលានិងគម្រាមថាបើមិនជួយបង់ទេនាំគ្នាទៅរៀនក្រោមដើមឈើទៅ កូនសិស្សរៀនថ្នាក់ទី 11 វេនល្ងាចសម្រាប់ខែកញ្ញានេះនៅពេលចេញពីសាលារៀននៅល្ងាចថ្ងៃទី 14 ខែកញ្ញានេះមានកូនសិស្សខ្លះដើរកូនសិស្សខ្លះជិះកង់កូនសិស្សខ្លះជិះម៉ូតូបាននាំគ្នារអ៊ូរទាំតាមផ្លូវថាកំពុងតែអត់លុយចាយផងត្រូវគ្រូបង្ខំទារលុយទៀតម្នាក់ 2 ម៉ឺនរៀលគ្រូថាបើមិនបង់លុយទេឲ្យទៅរៀននៅក្រោមដើមឈើទៅកូនសិស្សទាំងនោះបានបញ្ជាក់ថាគ្រូបានប្រាប់ពួកគេថាខែនេះសាលាអស់ថ្លៃទឹកនិងថ្លៃភ្លើងប្រមាណ 4 លានរៀល ដូច្នេះសាលាតម្រូវឲ្យជួយក្នុងម្នាក់ 2 ម៉ឺនរៀលបើមិនបងទេនាំគ្នាទៅរៀននៅក្រោមដើមឈើទឹកទាក់ទងនឹងការចោទប្រកាន់ថាលោកគ្រូទាលុយសិស្សខាងលើនេះបណ្ដាញព័ត៌មានក្នុងស្រុកមិនទាន់តាក់ទងក៏ដូចជាមិនទាន់ចុះផ្សាយការបំភ្លឺពីសំណាក់នាយកវិទ្យាល័យទួលទំពុងនៅឡើយទេគិតត្រឹមថ្ងៃទី 14 ខែកញ្ញាឆ្នាំ2021នេះចំណែកឯអាណាព្យាបាលសិស្សវិទ្យាល័យទួលទំពុងវិញបានប្រាប់សារព័ត៌មានក្នុងស្រុកជាងថា ទើបតែទទួលបានព័ត៌មាននេះទេពីកូនរបស់គាត់ដែរដោយកូនរបស់គាត់បានប្រាប់ថាទើបបង់លុយឲ្យគ្រូ 2 ម៉ឺនរៀលរួចហើយពេលឮកូនប្រាប់បែបនេះរូបគាត់មួម៉ៅក្នុងចិត្តយ៉ាងខ្លាំងតែម្ដងអាណាព្យាបាលសិស្សមួយចំនួនបានដឹងទៀតថាបើសាលាអស់ថ្លៃភ្លើង 4 លានរៀលមែនបើចង់ទារលុយពីសិស្សម្នាក់ 2 ម៉ឺនរៀលទៅសមរម្យហើយព្រោះសិស្សរាប់ម៉ឺននាក់គឺមួយថ្នាក់មួយថ្នាក់មិនតិចជាង 50 នាក់នោះទេ ហើយបើពីវិញទៀតបើម្នាក់ 2 ម៉ឺនរៀលក៏បង់ថ្លៃទឹកថ្លៃភ្លើងមិនអស់ដែរហេតុអ្វីបានយក 2 ម៉ឺនរៀលបើតាមការអាងរបស់កូនសិស្សថ្នាក់ទី 11 វេលល្ងាចបាននិយាយថាអ្នកដែលទៅប្រមូលលុយនោះគឺគ្រូនាយករងវិទ្យាល័យទួលទំពុងព្រមទាំងបានគម្រាមថាបើមិនបង់លុយទេនាំគ្នាទៅរៀននៅក្រោមដើមឈើវិញទៅបាទប្រិយមិត្តនេះគឺជាព័ត៌មានមួយដែលបានកើតមានឡើងនៅក្នុងវិទ្យាល័យទួលទំពុងបាទជាការពិត នឹងជាអ្វីដែលបានកើតមានឡើងពិតប្រាកដហើយថាតើលោកអ្នកក៏ដូចជាឪពុកម្ដាយអាណាព្យាបាលសិស្សទាំងអស់យល់ឃើញនឹងមានមតិបែបណាដែរបាទសូមចូលរួមแชร์និងចែករំលែកក៏ដូចជា comment នៅ